បាទអតិជនគាត់ធ្លាក់នឹងហើយខូចថាច់បាត់ទៅហើយខូចថាច់មធ្យមតែងុំបាក់តួបាទក៏ខូចថ្មដែរអេក្រង់នេះគឺធ្លាប់ផ្លាស់ប្ដូរអេក្រង់ copy បាទធ្វើអត់កើតចឹងយើងផ្លាស់ប្ដូរអេក្រង់ថ្មីប្រភេទអេក្រង់ GX លេខ1បងប្អូនសម្រាប់បានខេតយើងក៏ចេញបានពីរជើងបាទរហូតដល់11ប្រអប់ហ្នឹងហើយ13 Pro Max អតិជនយកមកជួសជុលបញ្ហាដែលចេញបៃតងអឺអាចជួសជុលបានបងប្អូនតែតកតងនឹងបញ្ហាអេក្រង់បាទនេះគឺ Samsung Note 20 Ultra បាទឆ្នូតបាទខ្លាំងខូចអេក្រង់បាត់ទៅហើយយើងផ្លាស់ប្ដូរអេក្រង់ OLED បាទនេះ iPhone 16 Pro Max បញ្ហាដែលបែកខ្នងឆ្លងអលុតបាទ2នាទីអលុតអាចជួយបានអតិជនគាត់ផ្ញើមកផ្លាស់ប្ដូរអេក្រង់សម្រាប់ Pixel 6 Pro បាទយើងផ្លាស់ប្ដូរអេក្រង់ copy OLED បាទនេះអឺសម្រាប់បញ្ហាដែលខូចអេក្រង់បាទម្ដងនេះយើងផ្លាស់ប្ដូរប្រភេទអេក្រង់ស៊ីនម៉ាស៊ីន iPhone 12 Pro Max បាទតេស្តជូនធានារហូតដល់3ខែលើថាច់បញ្ហាដែលឆ្លងអលុតបាទធ្លាក់បែកខ្នងក្រោយដែរ iPhone 12 Pro បាទបញ្ហាខូចអេក្រង់បាទផ្លាស់ប្ដូរអេក្រង់ស៊ីន iPhone 11 13 Pro បែកខ្នងបងប្អូនបាទក៏ដូចជាបញ្ហាដែលខូចអេក្រង់បាទនេះគឺ Pixel 7ធម្មតាអតិជនបាទផ្លាស់ប្ដូរអាចចាំយកបានណាមិនថាអេក្រង់ស៊ីនឬក៏អេក្រង់ copy OLED ទេវ៉ាន់ខេតយើងក៏ទទួលបានច្រើនគួរសមនេះគឺ iPhone 11 Pro Max បាទធ្លាប់ឡើងស៊េរីបែកខ្នងខូចអេក្រង់បន្ទាប់ទៀតគឺ Pixel បាទ6 Pro បញ្ញាបផ្លាស់ប្ដូរអេក្រង់បាទក៏ដូចជាមួយកញ្ចប់ទៀតនេះគឺបាទក៏ Pixel ដែរបាទ Pixel 7 Pro បញ្ហាដែលបែកតែកញ្ចក់តាច់ផ្នែកខាងលើបាទបញ្ញាមកអ៊ុតកញ្ចក់11ឡើង16ក៏ដូចជាបាទ XS Max ឡើងទៅ17 Pro Max។